ខាងចំប្រកងនៅខាងតក្រៀមខ្ញុំធ្វើបានមួយអាងតាមបង1000កូនបីគុំ10អាងបីគុំ10ម៉ែត្រចាំចាំចេញក៏ស្រួលម្យ៉ាងនេះវាអស់ហើយកែដល់នោះមិនដល់មិនលឺមកតាមទេកស៊ូនេះវាប្រហែល50ដុល្លារជាង200000អត់នេះយើងថា200000ដែរទៅថាអស់100ដុល្លារអញ្ចឹងគូសំមួយពូជអីតិចតួចទៀតវាថា200ចុះបានហ្នឹងជ្រុញមើលទៅបើចិត្តទៅទៅដល់ដែរនេះចំតែចឹងមកនេះដាំស្រូវតែអត់ដាក់ដីដាំស្រូវដាក់ប៉ោកនេះកឆែតនេះសរាយចឹងតែប៉ុណ្្នឹងហើយនេះកច្រែងពងមាន់នេះដាក់វាដេកដាក់ចឹងឲ្យច្រើនទៅជុំវិញអាងអត់មានប្រាក់ចឹងនេះពុកប្រកងនេះវាស្រួលចឹងនឹងឯងទៅអីរឹងអីទៅពេញគាត់ជើងតែនឹងពីអាងប្រែអ៊ំរួចទេទៅនេះហ្នឹងតែយើងទៅយ៉ាងទៅមកខែមួយដែរតែអានេះតែនេះដាក់ទឹកគោទឹកយើងគំរងធ្វើមកអាងទៀតហើយនេះនេះអាងនេះទៀតខ្ញុំចាំតែប៉ុណ្ណឹងអញរួចរាល់បាត់ហើយប៉ុណ្ណឹងចាំបានបាត់ហើយខ្ញុំអត់ស្អាតអត់ស្រួលហើយការរៀនចាំក៏អត់មានអស់លុយឱកាសដែរអានេះរៀនហ្វ្រីទាំងអស់អឺគ្រាន់តែយើងទិញពូជទិញអីពីខាងយើងទៅអញ្ចឹងទៅយើងបរៀនហ្វ្រីការរៀបចំអាងនិងបច្ចេកទេសចាំទាំងអស់ថាមានអ្នកចេះរៀបចំប្រព័ន្ធខ្យល់ឬក៏អាចអីយកមានជួយដែរអត់មានអីទេចិត្តផ្ទះគេជួយបានតែបើឆ្ងាយអានឹងដល់ជួគេខ្លួនឯងអានេះយប់ឡើងມັນឃើញប្រកងណាទៅថ្ងៃនេះមើលអត់ឃើញប្រកងទេយប់ឡើងມັນឃើញថ្ងៃឡើងចេះដូចអត់មានអីចឹងមានប្រកងគ្នានេះមកក្របអីក៏អត់មានដល់តែយប់យប់បានវាចេញពួកនេះឈួរយប់ឡើងចេញមកច្រើនហាងនេះដាក់មក1000កូន